ជាដំបូងសូមអរគុណដល់វរៈកងទ័ពទាំងអស់គ្នា ដែលខំពុះពៀទាំងយប់ថ្ងៃ ច្បាំងនឹងអាចោសៀមការពារទឹកដី ក្លាហានថ្លាថ្លៃមិនអាចកាត់ថ្លៃបាន ជាចុងក្រោយខ្ញុំចង់និយាយថាក្ដួយម៉ែវាពួកចោលសៀមត្រេះរេរឿងកំណត់គិតជាឆ្លៀនពៀនលួចនេះលួចនោះលួចទាំងវប្បធម៌លួចយូរយូរទៅឥឡូវវាឡើងញៀនប្រជាជនវាមួយសិតតែបែកកឆារឿងលួចនឹងមួយគ្មានណាព្រៀនលួចតាំងពីដូនតារហូតដល់កូនចៅតាំងពីពងញាតផៅចាំតែតោងទៀមនិយាយទៅពួកនឹងមិនច្រឡំគេសមកែង10ធានាងំដល់ធាន Fuck you មកពួកចោលសៀមឆ្លៀនពៀនឆ្លៀនពៀនឆ្លៀនដីម៉ែឯងទុកនឹងមែនពួកចោលសៀមឆ្លៀនពៀនមកផ្លេការពិតដូចអត់ខួរគិតពួកអាចោលសៀមលួចនេះលួចនោះប៉ិនខាងកែប្រែប្រវត្តិសាស្ត្រពួកអាចោលសៀមបង្កសង្គ្រាមឆ្លៀនពៀនទឹកដីសម្រាប់មនុស្សពេញព្រៃពួកអាចោលសៀមកើតជាមនុស្សដែរតែអានឹងវាខុសគេតែបង្កទៅរឿងរ៉ាវពួកអានឹងវេទនាបង្កសង្គ្រាមហូរឈាមចង់បានតែរបស់គេលួចតាំងពីដូនតាតែមកដល់កូនចាចោលសៀមឈាមថោកឯងស្គាល់ដល់កាយ៉ាវចង់តែកាត់ក្បាលសៀមបោះចូលរឿងដៅដោះខួយមកលៀងគុំឲ្យល្ងងខ្លាចសៀមអ្វីវត្តសាមយាតអន់ជាងឆារសិនដែតមកពីចិនគេមិនចង់នៅខ្មែរដល់ណាលួចនឹងសសុផឹងអស់កែខំដូរឈ្មោះពីសៀមមកថៃសំដែងធ្វើថ្លាថ្លៃតែសន្តានឯងនៅតែអន់ជាងឆ្កែអញធ្លាប់ជាសិស្សល្អម្នាក់រៀនមិនដែលតាក់សិលធម៌ខ្លាំងពូកែតែសៀមមិនអញព្រួលប្រែចេះជេរម៉ែក៏ដួយម៉ែចោលសៀម កូនខ្មែរនេះ កែសៀមកូនពីចោលក៏ចោលដីម៉ែឯងទុកនៅនឹងម៉ែ សុមនីអីសីដែលជាគ្រូខ្ញុំជួយដាក់គុំដាស់យន់កសែងដាស់លេខអក្សរសីមាមកកំផែងអាឋានកំហែងបាត់ស្ទឹងសង្កែមុនមហាទូផ្សាយស្រឡាយដំរីបាំងចុចបាំងវីបាំងទៀងដួងខែមុនបំងកាយគួចដើមស្រងាយជើងគ្រូស្នេហ៍លិនថោសារកាគ្រូសក់កណ្ដាញ់ទាំងតូចទាំងធំទាំងគ្រូសនំទាំងគ្រូសង្វាគ្រូផ្ចិតរមួលទាំងស្នួរមេបារៈអ្នកតាដំឡើងរាសីពុំរៀងគងវាលនិងព្រីកុមារកមួនកោបាព្រីក្បាល8ម្ចាស់ភូមិម្ចាស់ស្រុកដែលមានបារមីរួមកម្លាំងដៃនិងអីសីមនីប៉ែនដានសាដានសាដោះបញ្ហាថ្លែងមុនវិជាការសម្ដែងរិទ្ធីចុចម្រៀមជើងមួយរំជួយធរណីចុចម្រៀមជើង2រន្ទះពេញមេឃចុចម្រៀមជើង3បាញ់ភៀបបាំងខ្លួនចុចម្រៀមជើង4អាកាសរហែកចុចម្រៀមជើង5ភ្លៀងធ្លាក់ពេញមេឃយកដៃបាំងភ្នែកភ្លៀងរៀងថ្ងៃរះទន្ទ្រាំជើងម្ខាងសត្រូវវូវីទន្ទ្រាំជើង2យកជ័យជំនះមាត់សូត្របួងសួងដៃភ្លុំសំពះយកជ័យជំនះឈ្នះពួកចោលសៀ